យើងសូមផ្ដើមព័ត៌មានអន្តរជាតិដែលនិយាយពីក្រិចហើយនឹងទូគីក្រិចនឹងទូគីបានដំឡើងសម្លេងដាក់គ្នាមួយកម្រិតទៀតនៅថ្ងៃអាទិត្យម្សិលមិញនៅពេលដែលប្រធានាធិបតីក្រិចលោកប្រូកូពីសប៉ាលូពូលូសបានបដិសេធមិនទទួលយកសំណើរបស់លោកប្រមុខរដ្ឋាភិបាលទូគីដែលចង់ឲ្យមានការដោះដូរអ្នកទោសទាហានរវាងប្រទេសទាំងពីរកាលពីថ្ងៃសៅរ៍ប្រធានាធិបតីទូគីលោកអេដូហ្គានបានទាមទារឲ្យក្រិចចាប់បញ្ជូនទាហានផ្សំគំនិតធ្វើរដ្ឋប្រហារមិនបានសម្រេចនៅទូគីទៅទូគីវិញបើសិនជាក្រិចចង់ឲ្យទូគីដោះលែងទាហានក្រិចដែលត្រូវបានចាប់ខ្លួនក្នុងប្រទេសទូគីតាំងពីខែមីនាកន្លងទៅឈាមមុផាលំអិតព័ត៌មានសម្រាប់ប្រធានាធិបតីក្រិចសំណើរបស់ប្រធានាធិបតីទូគីនេះគឺជារឿងដែលមិនអាចទទួលយកបានទេប្រធានាធិបតីក្រិចនៅថ្ងៃតែម្សិលមិញបានបដិសេធមិនធ្វើការដោះដូរទាហានឆ្លើយសឹកតាមសំណើចង់បានរបស់ប្រធានាធិបតីទូគីនៅថ្ងៃសៅរ៍ប្រធានាធិបតីទូគីបាននិយាយប្រាប់ទូរទស្សន៍ឯកជនមួយនៅទូគីថាបើសិនរដ្ឋាភិបាលក្រិចយល់ព្រមប្រគល់ខ្លួនទាហានទូគីដែលបានរត់ទៅជ្រកកោននៅប្រទេសក្រិចទៅឲ្យរដ្ឋាភិបាលទូគីវិញនោះរដ្ឋាភិបាលទូគីនឹងពិចារណាដោះលែងទាហានក្រិចទាំងពីររូបដែលកំពុងជាប់ឃុំនៅក្នុងពន្ធនាគារទូគីតាមកាសែតក្នុងស្រុកទូគីទាហានក្រិចពីររូបត្រូវបានអាជ្ញាធរទូគីចាប់ឃុំខ្លួនតាំងតែពីខែមីនាពីបទឆ្លងដែនខុសច្បាប់ហើយនឹងបទធ្វើចារកម្មនៅក្នុងទឹកដីទូគីរដ្ឋាភិបាលក្រិចវិញបានអះអាងថាទាហានក្រិចទាំងពីររូបឆ្លងព្រំដែនដើរចូលទៅក្នុងទឹកដីទូគីគឺបន្ទាប់ពីពួកគេបានវង្វេងផ្លូវដោយសារតែអាកាសធាតុចុះអាប់ខ្លាំងនៅតាមព្រំដែនការចាប់ខ្លួនទាហានក្រិចនៅក្នុងទឹកដីទូគីនេះបានធ្វើឲ្យភាពតានតឹងរវាងប្រទេសជិតខាងទាំងពីរកាន់តែធ្លាក់ចុះអាក្រក់ថែមទៀតថ្មីៗនេះតុលាការក្រិចបានសម្រេចមិនធ្វើបច្ចាប័នទាហានទូគី8នាក់ទៅតាមការទាមទាររបស់រដ្ឋាភិបាលក្រុងអង្ការ៉ារដ្ឋាភិបាលទូគីបានទាមទាររហូតមកឲ្យអាជ្ញាធរក្រិចប្រគល់មកឲ្យខ្លួនវិញនៅទាហានទូគីទាំង8នាក់ដែលបានរត់គេចខ្លួនទៅប្រទេសក្រិចនៅក្រៅរដ្ឋប្រហារមិនបានសម្រេចនៅឆ្នាំ2016រដ្ឋាភិបាលទូគីបានចោទទាហានទូគីទាំង8អ្នកនោះថាជាគ្នាគ្នារបស់មេគ្រូសាសនាអ៊ីស្លាមហ្គូលិនដែលជាអ្នកនៅពីក្រោយការរៀបចំរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលរបស់លោកនៅដើមខែមេសាលោកនាយករដ្ឋមន្ត្រីក្រិចអាលិស៊ីស្ទីប្រាបានទាមទាររដ្ឋាភិបាលទូគីពន្យល់នីតិវិធីច្បាប់ដើម្បីដោះលែងទាហានក្រិចទាំង2អ្នកហើយនឹងឈប់បង្កសង្គ្រាមពាក្យសម្ដីតទៅទៀតសម្រាប់រដ្ឋាភិបាលក្រុងអាថែនគេមិនត្រូវយកជីវិតហើយនិងសេរីភាពរបស់មនុស្សទៅធ្វើជាឈ្នន់ជាទំនិញសម្រាប់ការចរចាតម្លៃគ្នានោះទេកាលពីព្រឹកថ្ងៃអាទិត្យម្សិលមិញអង្គភាពរដ្ឋកម្មបំផ្ទុះគ្រាប់បែកអត្តឃាតមួយបានសម្លាប់ជីវិតមនុស្សយ៉ាងតិច60នាក់និងមាន112នាក់ផ្សេងទៀតរងរបួសនៅមុខមណ្ឌលចុះឈ្មោះបោះឆ្នោតមួយកន្លែងក្នុងទីក្រុងកាប៊ូលនៃប្រទេសអាហ្វហ្គានីស្ថានក្រុមជីហាតរដ្ឋអ៊ីស្លាមដែលហៅកាត់ថា IS បានចេញមុខប្រកាសថាខ្លួនជាអ្នកនៅពីក្រោយហេតុការណ៍បំផ្ទុះគ្រាប់បែកអត្តឃាតនេះសូមស្ដាប់លឹមស៊ីជូនភារកិច្ចបំផ្ទុះគ្រាប់បែកអត្តឃាតដោយក្រុមជីហាតរដ្ឋអ៊ីស្លាមបានសម្លាប់ជីវិតមនុស្សយ៉ាងតិច60នាក់និងធ្វើឲ្យរបួសយ៉ាងតិច112នាក់ដែលក្នុងនោះរួមមានទាំងស្ត្រីនិងកុមារផងដែរហេតុការណ៍វិប្រហារនេះបានកើតឡើងនៅច្រកចូលមណ្ឌលចុះឈ្មោះបោះឆ្នោតមួយកន្លែងនៅក្នុងក្រុងកាប៊ូលនៅក្នុងពេលដែលប្រជាពលរដ្ឋអាហ្វហ្គានីស្ថានកំពុងឈរចាំធ្វើអត្តសញ្ញាណប័ណ្ណដែលជាឯកសារសំខាន់សម្រាប់ការចុះឈ្មោះបោះឆ្នោតសភានាពេលខាងមុខប្រធានាធិបតីអាហ្វហ្គានីស្ថានបានហៅការវិប្រហារនេះថាជាអំពើសាហាវយង់ក្នុងចំណែកអគ្គរដ្ឋទូតអាមេរិកប្រចាំនៅកាប៊ូលបានហៅហេតុការណ៍បំផ្ទុះគ្រាប់បែកនេះថាជាអំពើហិង្សាដែលមិនសមហេតុផលតែបង្ហាញពីភាពរងងខ្លាំងនិងអមនុស្សធម៌របស់សត្រូវនៃលទ្ធិប្រជាធិបតេយ្យនិងសន្តិភាពនៅក្នុងប្រទេសអាហ្វហ្គានីស្ថានសូមបញ្ជាក់ថាការបោះឆ្នោតសភាអាហ្វហ្គានីស្ថាននឹងត្រូវធ្វើឡើងនៅថ្ងៃទី20ខែតុលាខាងមុខនេះមុនការបោះឆ្នោតប្រធានាធិបតីដែលធ្វើឡើងនៅក្នុងឆ្នាំ2019ជនរងគ្រោះម្នាក់ក្នុងហេតុការណ៍នេះ
ដែលកំពុងស្ថិតនៅលើក្រសង្គ្រោះបន្ទាន់ក្នុងមន្ទីរពេទ្យ81បានប្រាប់ទៅកាន់សារព័ត៌មាន AFP ថាពួកគេទាំងអស់គ្នាចង់ទៅបោះឆ្នោតដើម្បីផ្លាស់ប្តូរដំណែងសភាដែលបច្ចុប្បន្នខ្ជិលច្រអូសនិងពុករលួយសភាអាហ្គានីស្ថានហួរអាណត្តិតាំងពី3ឆ្នាំមុនមកម្ល៉េះប៉ុន្តែដោយសារបញ្ហាអសន្តិសុខនិងភាពតានតឹងក្នុងប្រទេសការបោះឆ្នោតសភាត្រូវបានពន្យាពេលជាបន្តបន្ទាប់ប្រជាពលរដ្ឋអាហ្គានីស្ថានមួយចំនួនបានសម្ដែងនូវការព្រួយបារម្ភចំពោះបញ្ហាសន្តិភាពនេះហើយពួកគេក៏បានសម្ដែងនូវការមិនពេញចិត្តផងដែរចំពោះរដ្ឋាភិបាលអាហ្គានីស្ថាននិងក្រុមប្រដាប់អាវុធផ្សេងទៀតដូចជាក្រុមតាលីបង់មន្ត្រីអាជ្ញាធររបស់រដ្ឋាភិបាលក៏បានទទួលស្គាល់ថាសន្តិសុខគឺជាបញ្ហាចោទដ៏សំខាន់មួយដែលគួរឲ្យព្រួយបារម្ភពីព្រោះថាក្រុមតាលីបង់និងក្រុមយោធាដទៃទៀតបានគ្រប់គ្រងនិងកំពុងប្រឆាំងនឹងដើមគ្នាកាន់កាប់តំបន់សំខាន់ៗនៃប្រទេសអាហ្គានីស្ថានសំរុំដឹកថាក្រុមតាលីបង់បានធ្វើការវាយប្រហារទៅលើមណ្ឌលទទួលចុះឈ្មោះបោះឆ្នោតពីកន្លែងរួចមកហើយនៅក្នុងប្រទេសអាហ្គានីស្ថានកាលពីថ្ងៃអង្គារនៅថ្ងៃសុក្រសប្តាហ៍មុនតាមរយៈរដ្ឋមន្ត្រីការបរទេសនៅថ្ងៃសៅរ៍ម្សិលមិញអ៊ីរ៉ង់បានគម្រាមថានឹងចម្រើនធាតអ៊ុយរ៉ានីញ៉ូមយ៉ាងស្វាហាប់បើសិនអាមេរិកដកខ្លួនចេញពីកិច្ចព្រមព្រៀងអន្តរជាតិស្តីពីនុយក្លេអ៊ែរអ៊ីរ៉ង់មានប្រសាសន៍ប្រាប់អ្នកកាសែតនៅទីក្រុងញូវយ៉កប្រមុខការបរទេសអ៊ីរ៉ង់លោកហ្សាវ៉ាដ់ហ្សារីហ្វបានបន្ថែមថាអ៊ីរ៉ង់មិនចង់មានអាវុធនុយក្លេអ៊ែរនោះទេប៉ុន្តែបើសិនជាលោកប្រធានាធិបតីដូណាល់ត្រាំដកអាមេរិកចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ែរដោយការគម្រាមនេះនោះអ៊ីរ៉ង់ក៏នឹងឆ្លើយតបវិញជាមួយនឹងវិធានការផលិតចម្រើនធាតអ៊ុយរ៉ានីញ៉ូមដែលជាកត្តាគន្លឹះសម្រាប់ផលិតអាវុធនុយក្លេអ៊ែរនៅពេលដែលវិបត្តិនុយក្លេអ៊ែររបស់កូរ៉េខាងជើងហាក់បានធូរស្រាលអ៊ីរ៉ង់ស្រាប់តែគម្រាមចង់ត្រឡប់ទៅចាប់ផ្ដើមកម្មវិធីនុយក្លេអ៊ែរយោធារបស់ខ្លួនវិញដែលក្រោយពីកិច្ចប្រជុំមូលនិធិរូបិយវត្ថុអន្តរជាតិ IMF និងធនាគារពិភពលោកដែលបានបញ្ចប់កាលពីថ្ងៃសៅរ៍ក្នុងទីក្រុង Washington សហរដ្ឋអាមេរិករដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុអាមេរិកប្រកាសថាលោកនឹងអាចទៅធ្វើទស្សនកិច្ចនៅប្រទេសចិននាពេលខាងមុខដើម្បីពិភាក្សាលើរឿងសង្គ្រាមពាណិជ្ជកម្មរវាងចិននិងអាមេរិកសម្រាប់រដ្ឋមន្ត្រីការបរទេសអាមេរិកវិធានការដំឡើងពន្ធគយរបស់អាមេរិកមិនមែនព្យាយាមធ្វើឲ្យមានសង្គ្រាមពាណិជ្ជកម្មសកលនោះទេអាមេរិកគ្រាន់តែចង់បង្កើតនូវភាពយុត្តិធម៌សម្រាប់ធ្វើពាណិជ្ជកម្មរបស់ខ្លួនហើយនៅថ្ងៃអាទិត្យម្សិលមិញភាគីចិនបានសម្ដែងនូវការគាំទ្រនិងស្វាគមន៍ចំពោះការធ្វើដំណើរទស្សនកិច្ចនៅប្រទេសចិនរបស់លោករដ្ឋមន្ត្រីការលោករដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុអាមេរិកនេះជាបញ្ចប់ព័ត៌មានអន្តរជាតិដោយនិយាយពីប្រទេសជប៉ុនជនអន្តោប្រវេសន៍នៅមណ្ឌលឃុំឃាំងមួយក្នុងប្រទេសជប៉ុនបានធ្វើកតកម្មអត់អាហារបន្ទាប់ពីអ្នកជាប់ឃុំជនជាតិឥណ្ឌាម្នាក់បានធ្វើអត្តឃាតដោយសារតែមិនបានទទួលសិទ្ធិជ្រកកោននៅប្រទេសជប៉ុនការធ្វើកតកម្មនេះក៏បានកើតឡើងកាលពីថ្ងៃសប្តាហ៍កន្លងទៅសំស្ដាប់លឹមស៊ីវជួងបុរសជនជាតិឥណ្ឌាដែលបានធ្វើអត្តឃាតនោះមានឈ្មោះថាឌីបាកូម៉ាលោកបានទៅប្រទេសជប៉ុនក្នុងនាមជាជនភៀសខ្លួននយោបាយតែលោកត្រូវបានជាប់ឃុំនៅក្នុងមណ្ឌលឃុំឃាំងអន្តរប្រវេសន៍មួយកន្លែងដែលស្ថិតនៅភាគឥសាននៃទីក្រុងតូក្យូបន្ទាប់ពីលោកបានទៅដល់ជប៉ុនក្នុងរយៈពេលជិត1ឆ្នាំកន្លងមកយោងតាមសាក្សីដែលស្គាល់លោកគូម៉ានៅក្នុងមណ្ឌលខាងលើលោកគូម៉ាបានធ្វើអត្តឃាតបន្ទាប់ពីរូបលោកបានដឹងថារដ្ឋាភិបាលជប៉ុនបានបដិសេធចោលនូវពាក្យសុំសិទ្ធិច្រកោននិងពាក្យសុំចេញនៅក្រៅឃុំបណ្ដោះអាសន្នរបស់លោកបន្ទាប់ពីអ្នកឃុំជនជាតិឥណ្ឌារូបនេះបានធ្វើអត្តឃាតអ្នកជប់ឃុំប្រមាណ70នាក់នៅក្នុងមណ្ឌលនោះរួមទាំងអ្នកជប់ឃុំនៅក្នុងមណ្ឌលផ្សេងទៀតក្នុងប្រទេសជប៉ុនបានធ្វើកតកម្មអត់អាហារក្នុងគោលបំណងទាមទាររកដំណោះស្រាយនិងសិទ្ធិច្រកោនក្នុងចំណោមអ្នកជប់ឃុំដែលបានដាក់ស្នើចំនួន 72,000 កាលពីឆ្នាំមុនមានមនុស្សចំនួនតែ20នាក់ប៉ុណ្ណោះដែលទទួលបានសិទ្ធិច្រកោនកន្លងមកក្រុមសកម្មជននិងអ្នកការពារសិទ្ធិមនុស្សក៏បានរិះគន់ផងដែរចំពោះវិធានការដ៏តឹងរ៉ឹងរបស់រដ្ឋាភិបាលជប៉ុនក្នុងសំណុំរឿងសិទ្ធិច្រកោនរបស់ជនភៀសខ្លួន
ួកគេបានទាមទារឲ្យមានការកែប្រែនៅប្រព័ន្ធឃុំឃាំងអន្តោប្រវេសន៍ដែលរួមមានដូចជាការបញ្ចប់ការឃុំឃាំងរយៈពេលវែងនិងការលម្អសេវាកម្មសុខភាពនៅក្នុងមណ្ឌលជាដើមរដ្ឋាភិបាលជប៉ុនបានដឹងថាអ្នកដែលជាប់ឃុំនៅក្នុងមណ្ឌលឃុំឃាំងនោះភាគច្រើនជាជនអន្តោប្រវេសន៍សេដ្ឋកិច្ចនិងមួយចំនួនជាជនភៀសខ្លួននយោបាយជាទូទៅអ្នកជាប់ឃុំទាំងនេះអាចនឹងត្រូវនិរទេសចេញប៉ុន្តែពួកគេភាគច្រើនកំពុងព្យាយាមសុំសិទ្ធិចរកោនហើយមួយចំនួនទៀតដាក់ពាក្យសុំនៅក្រៅឃុំបណ្ដោះអាសន្នខណៈពេលដែលពាក្យសុំចរកោនរបស់ពួកគេកំពុងស្ថិតក្រោមការត្រួតពិនិត្យសមាគមជនភៀសខ្លួនជប៉ុនដែលហៅកាត់ថា JAR បានឲ្យដឹងថាបច្ចុប្បន្នអ្នកជាប់ឃុំទាំងអស់មានប្រមាណ 1,000 នាក់ហើយករណីឃាតកម្មរបស់អ្នកជាប់ឃុំនេះមិនមែនជាករណីទី1នោះទេករណីស្តៀងគ្នាបានកើតឡើង7ដងរួចមកហើយនៅក្នុងប្រទេសជប៉ុនចាប់តាំងពីឆ្នាំ2010មកក្រៅពីការផ្ទុះរឿងអាស្រូវទាញយកទិន្នន័យផ្ទុកព័ត៌មានអ្នកប្រប្រាស់ពីសំណាក់ក្រុមហ៊ុន Cambridge Analytica លោក Mark Zuckerberg ស្ថាបនិកនិងជាប្រធានក្រុមហ៊ុន Facebook បានចូលខ្លួនទៅបំភ្លឺតបតាមការកោះហៅពីសមាជិកសភាអាមេរិកទាំងពីរថ្នាក់សិក្ខាកម្មនៅចំពោះគណៈកម្មាធិការជំនាញសភានេះមានរយៈពេល2ថ្ងៃគឺថ្ងៃអង្គារទី10និងថ្ងៃពុធទី11ខែមេសាក្រៅពីការចូលបំភ្លឺនោះក្រុមអ្នកវិភាគបានសង្កេតឃើញថាម្ចាស់ក្រុមហ៊ុន Facebook បានលើកយកពាក្យប្រាជ្ញានិមិត្តមកធ្វើអំណះអំណាងដោយដោះស្រាយរាល់បញ្ហាទាំងឡាយដែលកំពុងតែកើតឡើងលើបណ្ដាញសង្គមតើប្រាជ្ញាសពនិមិត្តអាចឆ្លើយតបគ្រប់បញ្ហាទាំងអស់បានដែរឬទេសូមស្ដាប់ការបកស្រាយរបស់ Bolin David មិនតិចជាង30ដងឡើយដែលស្ថាបនិកក្រុមហ៊ុន Facebook បានលើកយកពាក្យប្រាជ្ញាសពនិមិត្តមកនិយាយបញ្ចូលសមាជិកគណៈកម្មការជំនាញសភាអាមេរិកដើម្បីងាយស្រួលយល់យើងអាចនិយាយសម្រាយបែបសាមញ្ញថាប្រាជ្ញាសពនិមិត្តគឺជាបណ្ដុំទ្រឹស្ដីនៃបច្ចេកវិទ្យាដែលគេយកទៅបំពាក់លើម៉ាស៊ីនដែលមានសមត្ថភាពវិភាគឬពិចារណាស្រដៀងមនុស្សតាមរយៈនេះមហាសេដ្ឋីវីក្មេង Mark Zuckerberg បានលើកឧទាហរណ៍មួយពន្យល់សមាជិកព្រឹទ្ធសភាអាមេរិកថារយៈពេលប្រមាណឆ្នាំចុងក្រោយនេះក្រុមហ៊ុន Facebook បានវិនិយោគប្រាក់ដ៏ច្រើនសន្ធឹកសន្ធាប់ត្រាជាវលើការបង្កើតប្រាជ្ញាសពនិមិត្តឧបករណ៍នេះត្រូវបានគេគិតថាអាចត្រួតពិនិត្យខ្លឹមសារផ្សព្វផ្សាយទាំងការសរសេរឬការនិយាយនៅលើបណ្ដាញសង្គមសព្វថ្ងៃនេះមានបញ្ហាធំធំជាច្រើនដែលកំពុងតែកើតឡើងនៅលើបណ្ដាញសង្គមមានជាដូចជាខ្លឹមសារផ្សព្វផ្សាយរបស់ពួកជីហាតអ៊ីស្លាមជ្រុលនិយមសម្ដីរើសអើងពុជសាសឬសម្ដីប្រមាថមើលងាយការឃោសនាវិជ្ជកម្មបែបរើសអើងការបន្លំអត្តសញ្ញាណអ្នកប្រើប្រាស់ការបង្កើតគណនីក្លែងក្លាយពីសំណាក់ក្រុមហ៊ុនឃោសនាបម្រើផលប្រយោជន៍ឲ្យរដ្ឋាភិបាលរុស្ស៊ីជាដើមម្ចាស់ក្រុមហ៊ុន Facebook បានឧស្សាហ៍ថាបន្លំមកបច្ចេកវិទ្យាបញ្ញាសិប្បនិម្មិតបំពាក់នៅលើបណ្ដាញសង្គមរបស់ខ្លួនមានសិទ្ធិភាពណាស់ឧទាហរណ៍ជាក់ស្ដែងបច្ចេកវិទ្យានេះអាចទប់ស្កាត់ខ្លឹមសារផ្សព្វផ្សាយណាដែលមានទំនោរគ្រប់គ្រងបណ្ដាញភេរវកម្មដូចជាអង្គការរដ្ឋអ៊ីស្លាមឬក្រុមអាល់កៃដាជាដើមបើតាមការអះអាង 99% នៃខ្លឹមសារគ្រប់គ្រងមនោគមវិជ្ជាពុភេរវកម្មទាំងនោះត្រូវបានចាក់ចាប់ដោយបច្ចេកវិទ្យានេះជាសរុបខ្លឹមសារទាំងនោះមិនត្រូវបានផ្សព្វផ្សាយជាសាធារណៈឡើយក៏ប៉ុន្តែការជួបជុំនេះគឺនៅមានកម្រិតនៅឡើយសម្រាប់ថ្ងៃអនាគតម្ចាស់ក្រុមហ៊ុន Facebook គ្រោងនឹងបង្កើតយន្តការថ្មីមួយជាបឋមក្រុមវិស្វករបានបន្តអភិវឌ្ឍសរសេរកូដកម្មវិធីបង្កើតបញ្ញាសិប្បនិម្មិតនេះឲ្យកាន់តែមានប្រសិទ្ធភាពខ្លាំងថែមទៀតគោលដៅគឺធ្វើយ៉ាងណាឧបករណ៍នេះអាចត្រួតពិនិត្យនិងតាមដានខ្លឹមសារសរសេរឬនិយាយណាដែលមានចរិតគ្រោះថ្នាក់និងត្រូវបានចាត់ទុកថារំលោភបំពានគោលការណ៍ប្រើប្រាស់លើបណ្ដាញសង្គមបន្ទាប់មកក្នុងករណីសង្ស័យលើការបង្ហោះខ្លឹមសារណាមួយពីសំណាក់អ្នកប្រើប្រាស់កម្មវិធីបញ្ញាសិប្បនិម្មិតរបស់ Facebook នឹងផ្ដល់ព័ត៌មានបន្ទាន់សមអន្តរាគមន៍ពីមនុស្សគឺមានន័យថាសមអន្តរាគមន៍ពីបុគ្គលិកប្រចាំការត្រួតពិនិត្យខ្លឹមសារប៉ុន្តែសំណួរសួរថាតើប្រព័ន្ធបញ្ញាសិប្បនិម្មិតអាចចាក់ចាប់រាល់ខ្លឹមសារទាំងអស់នៅលើបណ្ដាញសង្គម Facebook បានដែរឬទេត្រង់ចំណុចនេះស្ថាបនិកបណ្ដាញសង្គមនេះហាក់មិនហ៊ានច្បាស់លាស់ណឡើយទេលោករដ្ឋបាលបានបញ្យល់ថាបច្ចេកវិទ្យាបញ្ញាសិប្បនិម្មិតនេះអាចដោះស្រាយបានបញ្ហាខ្លះតែប៉ុណ្ណោះ
បញ្ហាស្វកស្វែងដែលវិជ័យភៀននេះកំពុងតែប្រឈមគឺសំដីបែបរើសអើងឬប្រមាថមើលងាយវាជាការលំបាកណាស់ក្នុងការកំណត់ឲ្យបច្ចេកវិទ្យាអាចវិភាគលើសំដីឬសំដីណាមួយដែលមានចរិតលក្ខណៈបែបនេះមូលហេតុដែលគេពិបាកកំណត់ក៏ពោះតែបញ្ហានេះពាក់ព័ន្ធនឹងកត្តាជាច្រើនជាពិសេសគឺក្បួនច្បាប់នៅក្នុងភាសាវិទ្យានៅក្នុងបរិបទនេះគេឃើញថាបច្ចេកវិទ្យាសពនិមិត្តនៅមិនទាន់ជឿលឿនឡើយទេនៅក្នុងនេះដើម្បីឲ្យត្រួតពិនិត្យសំដីឬសំដីបែបរើសអើងបច្ចេកវិទ្យានេះត្រូវការយល់កត្តាមួយចំនួនមានជាអាចវាត្រូវយល់ពីសំដីសរសេរឬនិយាយយល់បរិបទយល់ន័យធៀបយល់អត្ថន័យជ្រៅឬយល់ពីអំណរបណ្ដាសរសេរឬអ្នកនិយាយពាក់ព័ន្ធនឹងចំណុចទាំងអស់នេះគេឃើញថាប្រព័ន្ធបញ្ញាសពនិមិត្តពុំមានលទ្ធភាពអាចវិភាគបានពេញលេញឡើយលោកសង្កាវីយ៉ាហ្គាណាស៊ីយ៉ាសាស្ត្រាចារ្យដឹកនាំការស្រាវជ្រាវផ្នែកព័ត៌មានវិទ្យាប្រចាំសាកលវិទ្យាល័យប៉ារីទី6បានដឹងថាវាមិនមែនជាការងាយស្រួលឡើយដែលឲ្យម៉ាស៊ីនមានបញ្ញាដូចមនុស្សប្រាជ្ញាម៉ាស៊ីនមិនអាចយល់អត្ថន័យនៃការលេងពាក្យសម្ដីឬពាក្យកំប្លុកកំប្លែងក្នុងឃ្លាប្រយោគណាមួយដែលមានពាក្យពេចន៍អវិជ្ជមានឡើយទូយ៉ាងដូចជាកម្មវិធីកុំព្យូទ័រមួយឈ្មោះថា Perspective ដែលត្រូវបានបង្កើតឡើងដោយក្រុមហ៊ុន Google កម្មវិធីនេះមានគោលដៅស្ទាក់ចាប់ពាក្យពេចន៍ណាដែលមានលក្ខណៈមិនសមស្របឬអាហាភាសជាដើមប៉ុន្តែជាក់ស្ដែងក្នុងករណីពិសេសមួយចំនួនកម្មវិធីនេះបរាជ័យពុំចេះបែងចែកអត្ថន័យឡើយលោកយ៉ាងលឺកាំងនាយកដឹកនាំមន្ទីរពិសោធន៍អភិវឌ្ឍបញ្ញាសិប្បនិម្មិតនៅប្រទេសបារាំងបានយល់ឃើញថាពេលកំពុងឧស្សាហ៍ចែកវិជាបញ្ញាសិប្បនិម្មិតម្ចាស់ក្រុមហ៊ុន Facebook ខ្លួនឯងផ្ទាល់ភ្លេចគិតថាដោយសារតែបច្ចេកវិទ្យានេះវាបានបង្កើតបញ្ហាមួយចំនួនលើបណ្ដាញសង្គមជាពិសេសគឺការសាយភាយព័ត៌មានក្លែងក្លាយពីបណ្ដាញសង្គម Facebook ក្នុងកំឡុងពេលបោះឆ្នោតប្រជាធិបតេយ្យអាមេរិកតែជំនាញរូបនេះបានវិភាគថាអ្វីដែលសាប់នឹក Facebook បានអះអាងថាជាដំណោះស្រាយនោះគឺគ្រាន់តែជាការនិយាយលួងលោមសមាជិកសភាអាមេរិកតែប៉ុណ្ណោះទន្ទឹមគ្នានោះផងដែរនៅក្នុងអត្ថបទវិភាគមួយចុះផ្សាយលើ website ជ័យវិទ្យា The Verge លោកស្រីសារ៉ាយ៉ុងបានថ្លែងរិះគន់ចំពោះម្ចាស់ក្រុមហ៊ុន Facebook បើតាមលោកស្រីការលើកយកបញ្ហាសិទ្ធិមនុស្សជាដំណោះស្រាយចំពោះបញ្ហាគឺគ្រាន់តែជាលេសទុកបណ្ដៃបណ្ដោយឲ្យក្រុមហ៊ុន Facebook បន្តធ្វើបាតណាបាតដីតែប៉ុណ្ណោះបញ្ហាសិទ្ធិមនុស្សមិនអាចកំណត់ដឹងទឹកចិត្តអកប្បកិរិយាឬប្រកបកំណត់មនុស្សម្នាក់បានឡើយព្រោះកំណត់មនុស្សឬអ្នកប្រើប្រាស់បណ្ដាញសង្គមប្រែប្រួលជានិច្ចវាប្រែប្រួលទៅតាមកលៈទេសៈបរិបទឬអារម្មណ៍ជាដើមហើយគ្មានថ្ងៃណាមួយឡើយតែបច្ចេកវិទ្យានេះអាចធ្វើឲ្យវាជំនុំមនុស្សបានបន្ថែមពីការស្ដាប់វិទ្យុលោកអ្នកអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង AFE នៅក្នុងគេហទំព័រ www.khmae.ofi.fo ឬជាភាសាបារាំង www.khmae.rfi.fr ទស្សនៈសារព័ត៌មានក្នុងនេតិទស្សនៈសារព័ត៌មាននៅថ្ងៃច័ន្ទទី23ខែមេសាដើមសប្តាហ៍នេះយើងមានការតាមដានពីសពិសីតាមពិសីកសែតដែលបានបោះពុំចេញផ្សាយនៅថ្ងៃនេះសុទ្ធតែបានចាប់អារម្មណ៍ទៅលើសន្ទរកថារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានថ្លែងក្នុងឱកាសជួបសំណេះសំណាលជាមួយកម្មករនិយោជកកាលពីម្សិលមិញដូច្នេះពិសីតើកសែតទាំងនោះបានយកប្រសាសន៍របស់លោកប្រមុខដឹកនាំរដ្ឋាភិបាលមកអត្ថាធិប្បាយយ៉ាងណាខ្លះជាភារីជាដំបូងខ្ញុំចង់ផ្ដើមចេញពីកាសែតភ្នំពេញប៉ុស្តិ៍ជាភាសាខ្មែរជាមុនសិនកាសែតភ្នំពេញប៉ុស្តិ៍ជាភាសាខ្មែរបើទោះបីជាឲ្យតម្លៃតាក់ទងនឹងសន្ទរកថារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ពិតមែនក៏ប៉ុន្តែនៅចំកណ្ដាលនៃទំព័រមុខតែម្ដងនឹងបានដាក់រូបលោកឌូតេតេប្រធាននៃទឹកដីហ្វីលីពីនកំពុងតែកាន់កំភ្លើងបាញ់ស៊ីតជាមួយនឹងប៉ូលីសជនិវត្តនៅក្នុងឱកាសតែងតាំងប្រមុខប៉ូលីសហ្វីលីពីនថ្មីប្រមុខប៉ូលីសថ្មីហ្វីលីពីនដែលបានបន្តប្រាជ្ញាសង្គ្រាមគ្រឿងញៀននៅទូទាំងប្រទេសធ្វើឲ្យមានការរិះគន់ពីសំណាក់សហគមន៍អន្តរជាតិក៏ដោយ
ដាក់រូបលោកប្រមុខរដ្ឋាភិបាលហ្វីលីពីននៅខាងលើហើយទើបកាសែតភ្នំពេញប៉ូជីភាសាខ្មែរបានឡើងចំណងជើងនៃប្រធានរឿងថាលោកហ៊ុនសែនអំពាវនាវឲ្យកម្មករចូលរួមថែរក្សាសន្តិភាពដើម្បីការពារការងារចំពោះសំណុំរឿងនេះដែរភារីកាសែតភ្នំពេញប៉ូជីភាសាខ្មែរបានបន្តរៀបរាប់រឿងវែងគួរសមដែរដោយបន្តទៅពាក់កណ្ដាលនៃទំព័រទី4របស់ខ្លួនទៀតក្នុងនោះដែរភារីបើយើងងាកទៅមើលកាសែតខ្មែរថែមដែលសរសេរជាភាសាអង់គ្លេសវិញបែជាចាប់យកប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងជំនួបជាមួយគណៈកម្មការរោងចក្រ 75,000 នាក់នៅថ្ងៃម្សិលមិញនេះទៅដាក់ឯទំព័រទី2ដោយចាប់យកមុំផ្សេងពីកាសែតភ្នំពេញប៉ុងតម្លៃនៃអចលនទ្រព្យងើបឡើងវិញក្រោយពីការរំលាយគណៈបក្សសង្គ្រោះជាតិនេះគឺជាចំណងជើងរបស់កាសែតខ្មែរថែមដោយបានដកស្រង់សម្ដីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងសំណុំរឿងនេះដែរអភិរិយកាសែតខ្មែរថែមក៏បានទាញប្រតិកម្មរបស់តំណាងរាស្ត្រអតីតគណៈបក្សសង្គ្រោះជាតិគឺលោកអ៊ូចាន់រ័ត្នលោកអ៊ូចាន់រ័ត្នថាលោកមិនយល់ស្របនឹងការលើកឡើងរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនឡើយមិនយល់ស្របក៏ព្រោះតែលោកថាប្រជាពលរដ្ឋខ្មែរកំពុងតែទន្ទឹងរង់ចាំមើលស្ថានភាពស្ថិរភាពនយោបាយជាមុនសិនខណៈដែលគម្រោងអាគារមួយចំនួននៅជាប់គាំងហើយអាគារខ្លះទៀតនោះក៏លក់មិនចេញដែរភេរីខ្លឹមសារតែមួយដូចនឹងកាសែតខ្មែរថែមដែរតែកាសែតក៏សន្តិភាពដែលជារឿយៗតែងឲ្យតម្លៃសន្ទរកថារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមកដាក់នៅលើទំព័រមុខនៅថ្ងៃនេះក៏មិនខុសគ្នាប៉ុន្មានដែរកាសែតក៏សន្តិភាពបានឡើងចំណងជើងធំធំតែម្ដងនៅទំព័រមុខថាមេឃស្រឡះហើយបន្ទាប់ពីបំបែកសាកសពរឿងរញ៉េរញ៉ៃរលីអស់ចំពោះសំណុំរឿងនេះកាសែតក៏សន្តិភាពក៏បានបន្តរៀបរាប់ច្រើនគួរសមដែរដោយបន្តទៅទំព័រទី2នៃកាសែតទៀតកាសែតនេះបានសរសេរថាតាំងពីអតីតគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយចោលនោះដីឡើងថ្លៃរហូតអ្វីៗក៏ស្ថិតស្ថេររហូតជាពិសេសរហូតដល់ប្រជាជនថែអស់អតីតគណៈបក្សសង្គ្រោះជាតិសភាពការដូចជាស្រួលជាងមុនភ្ជាប់ទៅនឹងរឿងនេះដែរភេរីកាសែតកសន្តិភាពដដែលក៏បានឲ្យចំណងជើងនៃប្រធានរឿងមួយទៀតរបស់ខ្លួននៅលើទំព័រមុខដែរថាសំណើសុំព្រះរាជអន្តរាគមន៍ពីព្រះមហាក្សត្រអ្នកនាំពាក្យគណៈបក្សប្រជាជនកម្ពុជាថាជាសញ្ញាដល់ផ្លូវតលបើតាមកសន្តិភាពការលើកឡើងរបស់អ្នកនាំពាក្យគណៈបក្សកាន់អំណាចយ៉ាងដូច្នេះគឺធ្វើឡើងបន្ទាប់ពីក្រុមអតីតគណៈបកប្រឆាំងបានស្នើសុំឲ្យព្រះមហាក្សត្រជួយអន្តរាគមន៍ដើម្បីឲ្យតុលាការកំពូលនឹងបើកការជំនុំជម្រះពីការរំលាយអតីតគណៈបកសង្គ្រោះជាតិឡើងវិញភេរីពិសីក្រៅតែពីរឿងនយោបាយដែលពិសីបានរៀបរាប់អបាញ់មិញតើកាសែតដែលបានបោះពុម្ពចេញផ្សាយក្នុងប្រទេសកម្ពុជានាថ្ងៃនេះបានចាប់អារម្មណ៍ទៅលើប្រធានបទផ្សេងទៀតដូចជាសង្គមឬក៏សេដ្ឋកិច្ចឬក៏អ្វីផ្សេងយ៉ាងណាដែរជាភារីមានរឿងរ៉ាវសង្គមជាច្រើនផ្សេងទៀតដែលកាសែតកសន្តិភាពចាប់ដាក់នៅលើទំព័រមុខនៅថ្ងៃនេះមានដូចជាអាកាសធាតុចាប់ពីថ្ងៃទី23មេសាដល់ថ្ងៃទី2ខែឧសភាបាត់ដំបងប៉ៃលិនបន្ទាយមានជ័យឧត្តមមានជ័យប្រយ័ត្នរន្ទះនឹងខ្យល់និងរឿងសង្គមផ្សេងទៀតដែលកាសែតកសន្តិភាពដដែលបានឡើងចំណងជើងរឿងលេបខែបន្តិចថាថតគុណខុសបច្ចេកទេសបោះពួយអាក្តាមក្រឡាប់ផ្កាជើងយើងងាកមកនិយាយពីកាសែតភ្នំពេញប៉ោះជាភាសាខ្មែរវិញភេរីមានសំណុំរឿងសំខាន់មួយទៀតដែលកាសែតនេះបានឲ្យតម្លៃដាក់នៅលើទំព័រមុខចំហៀងខាងស្ដាំគឺមន្ត្រីបញ្ជាក់ពីការដាក់ពង្រាយកម្លាំងក្នុងពេលបោះឆ្នោតជាតិក្រៅពីសំណុំរឿងនេះកាសែតភ្នំពេញប៉ោះដដាលភេរីក៏បានចាប់អារម្មណ៍លើប្រធានរឿងសង្គមជាច្រើនដែរនៅក្នុងការបោះពុម្ពផ្សាយរបស់ខ្លួននៅថ្ងៃនេះតែភេរីខ្ញុំសូមលើកយកតែប្រធានរឿងចំនួន3មកនិយាយទេនៅពេលនេះគឺទីមួយពីខេត្តកំពង់ចាមភ្នំពេញប៉ោះបានរាយការណ៍ថាស្ត្រីជះទឹកអាស៊ីតសម្លាប់ប្តីប្រឈមនឹងទោសពី7ឆ្នាំទៅ15ឆ្នាំ
ហេតុការណ៍នេះបានកើតឡើងកាលពីថ្ងៃទី19ខែមេសាហើយរហូតមកទល់ពេលនេះស្ត្រីប្រពន្ធដែលជាជនសង្ស័យត្រូវបានចាប់ខ្លួននិងរងចាំការកាត់ទោសនិងទី2គឺតាក់ទងនឹងសភាពការគ្រោះថ្នាក់ចរាចរណ៍ពីខេត្តបន្ទាយមានជ័យវិញភ្នំពេញប៉ុស្តិ៍បន្ទាយកាលថាកាលពីថ្ងៃសៅរ៍របួសធ្ងន់ម្នាក់ដោយសាររថភ្លើងបុករថយន្តនៅលើកំណាត់ផ្លូវដែកដោយរថភ្លើងបុកត្រូវចំពាក់កណ្ដាលទួលរថយន្តតែម្ដងនិងចំពោះសំណុំរឿងសង្គមមួយទៀតពីខេត្តមណ្ឌលគិរីវិញភារីបើតាមកាសែតភ្នំពេញប៉ុស្តិ៍ជាភាសាខ្មែរដំរីមួយក្បាលងាប់ខណៈដែលកំពុងជាប់ចំណងព្រោះចុះប្រេងអត់អាហារនិងទឹកបើតាមលោកត្រីស៊ីផេប្រធានផ្នែកថែទាំសត្វនៅឧទ្យានសួនសត្វនិងមជ្ឈមណ្ឌលសង្គ្រោះសត្វព្រៃភ្នំតាម៉ៅដែលស្ថិតនៅក្នុងខេត្តតាកែវបានឲ្យភ្នំពេញប៉ុស្តិ៍ដឹងថាដំរីដែលងាប់នេះគឺបណ្ដាលមកពីការខ្វះការថែទាំពីម្ចាស់ខ្វះចំណីជាពិសេសទឹកនៅរដូវក្តៅនេះសូមអរគុណពិសេសសម្រាប់ការអធិប្បាយជូនលោកអ្នកស្ដាប់នៅពេលអំបញ្ញមិញនេះ